អបអរសាទរទិវារំលឹកគុណមាតាលោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ13រោចខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី9ខែឧសភាឆ្នាំ2021អបអរសាទរទិវារំលឹកគុណមាតាឬពាក្យងាយៗថាទិវារំលឹកគុណម្ដាយត្រូវបានធ្វើឡើងដើម្បីដឹងគុណចំពោះអ្នកម្ដាយជាទីស្រឡាញ់របស់កូនកូនម្នាក់ៗដែលឡាយសម្រាប់ដែលអ្នកមិនទាន់ដឹងទិវាមួយនេះគួរតែចាប់ផ្ដើមពីពេលនេះទៅហើយសម្រាប់អ្នកដែលធ្លាប់បានដឹងដែរប៉ុន្តែមិនទាន់បានធ្វើអ្វីទាល់តែសោះជូនចំពោះអ្នកម្ដាយដែលជាអ្នកមានគុណរបស់ខ្លួននោះចូលចាប់ផ្ដើមបង្ហាញក្តីស្រឡាញ់ការគោរពការដឹងគុណនិងការយកចិត្តទុកដាក់ចំពោះអ្នកម្ដាយនៅដើមខែឧសភានៃឆ្នាំនីមួយៗទិវារំលឹកគុណម្ដាយគឺជាពិធីបុណ្យមួយដែលមានដើមកំណើតចេញពីទឹកដីសហរដ្ឋអាមេរិកតាំងពីកំឡុងឆ្នាំ1908មកម្ល៉េះ Mother Day ត្រូវបានកំណត់ធ្វើនៅថ្ងៃអាទិត្យសប្តាហ៍ទី2នៃខែឧសភាសម្រាប់សហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំហើយក្នុងឆ្នាំ2021នេះទិវារំលឹកគុណម្ដាយត្រូវបានធ្វើឡើងនៅថ្ងៃអាទិត្យទី9ខែឧសភានេះឯងទោះបីជាទិវារំលឹកគុណម្ដាយគឺជាពិធីបុណ្យរបស់ប្រទេសប៉ែកអឺរ៉ុបក៏ពិតមែនក៏ប៉ុន្តែគឺជាទំនៀមទម្លាប់ដ៏ល្អមួយដែលយើងគួរតែធ្វើតាមព្រោះនេះគឺជាឱកាសដ៏ពិសេសមួយដើម្បីឲ្យកូនកូនគ្រប់រូបបានបង្ហាញសេចក្តីស្រឡាញ់របស់ខ្លួនចំពោះអ្នកម្ដាយដែលជាស្ត្រីដ៏វិសេសវិសាលបំផុតតែម្នាក់គត់សម្រាប់កូនក្នុងនោះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចារិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទោះបីជាព្រះអង្គរស់នៅក្រៅប្រទេសក្តីក៏ព្រះអង្គបានយកចិត្តទុកដាក់និងក្តីបារម្ភចំពោះញោមស្រីរបស់លោកផងដែរក្នុងនោះព្រះអង្គបានជូនពរសូមឲ្យញោមស្រីដែលរស់នៅឯស្រុកកំណើតមានសុខភាពល្អផងដែរសុខភាពល្អកើតចេញអំពីបរិស្ថានបរិស្ថានស្អាតសុខភាពល្អជារៀងរាល់ថ្ងៃព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់តែងតែបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះបញ្ហាបរិស្ថាននេះដោយបានបោះសម្អាតតាមទីធ្លាវត្តគ្រប់កន្លែងផ្សេងៗក៏ដូចជាតាមសួននានាផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចព្រះតីកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ